ធុជនយល់ឃើញថាស្អាតជាទីពេញចិត្តជាទីគាប់ចិត្តព្រះសម្មាសម្ពុទ្ធថាអ្នកនោះមិនទាន់ស្អាតទេលុះត្រាតែបុគ្គលនោះស្អាតកាយលុះត្រាបុគ្គលនោះស្អាតវាចាលុះត្រាបុគ្គលនោះស្អាតចិត្តកាយក៏ស្អាតវាចាក៏ស្អាតចិត្តក៏ស្អាតទើបបុគ្គលនោះឈ្មោះថាស្អាតឈ្មោះថារក្សាឈ្មោះថារក្សាកាយឈ្មោះថារក្សាវាចាឈ្មោះថារក្សាចិត្តចឹងត្រង់ឡើយណាត្រង់កាយវាចាចិត្តដូចជានៅសយន្តោកាយកម្មੰវិច័យកម្មੰមโนកម្មੰកាយកម្មក្តីវិច័យកម្មក្តីមโนកម្មក្តីនៅពេលណាសម័យណាសត្វប្រព្រឹត្តល្អដោយកាយល្អដោយវាចាល្អដោយចិត្តនៅពេលនោះជាមង្គលដ៏ល្អជាពេលភ្លឺស្វាងដ៏ល្អជាអរុណរះល្អជាគណៈល្អជាយាមល្អឃើញទេដូចសំដៅទៅលើហ្នឹងណាដូចមិនសំដៅថារូបល្អសក់ល្អរូបល្អណាដូចសំដៅចេះវិញទេសំដៅសក់មិនស្អាតវិញទេសក់ក៏មិនស្អាតរូមក៏មិនស្អាតកញ្ចក់ក៏មិនស្អាតធ្មេញក៏មិនស្អាតស្បែកក៏មិនស្អាតអ្វីអ្វីទាំងអស់អត្ថភាពចាប់ពីចុងសក់ដល់បើជើងសុទ្ធជាតួអសុខតួមិនស្អាតឃើញទេអញ្ចឹងបុគ្គលណាថាតួថាជុលឃើញអញ្ចឹងថាយល់ត្រឹមត្រូវសមហេតុសមផលបុគ្គលនេះនិយាយនិយាយត្រឹមត្រូវនិយាយសមហេតុសមផលថាសក់មិនស្អាតរូបមិនស្អាតកញ្ចក់មិនស្អាតសមហេតុសមផលហើយបើថាស្អាតវិញអត់សមហេតុសមផលទេអត់ត្រូវតាមធម៌ឃើញទេដូចឲ្យស្អាតស្អាតអីវិញស្អាតកាយស្អាតវិចារស្អាតចិត្តនេះដូចសំដៅអញ្ចឹងណាប៉ុន្តែយើងពីដើមមានបាននឹកឃើញចឹងហើយមើលទៅពីដើមអត់នឹកឃើញចឹងហើយនឹកឃើញថាសពុតក៏ស្អាតអាវក៏ស្អាតធ្មេញក៏ស្អាតសក់ក៏ស្អាតណាមែនទេនឹកឃើញចឹងហ៎ប្រហែលជានឹកឃើញចឹងតិចតិចហ្នឹងមែនទេមិននឹកឃើញច្រើនទេយ៉ាងម៉េច ឃើញច្រើន អូនឹកឃើញច្រើនអត់ឥឡូវលែងណាដែលនឹកឃើញថាសក់ស្អាតហើយហ៎ហេទុំចាស់ទេហេទុំសក់ឡើងស្កៅទេហេពីដើមមិនទាន់ទេណាប៉ុន្តែស្រុកថ្ងៃវាមានដែរមានមួយចំនួនគេថានៅតែស្អាតចាស់ហើយក៏នៅតែស្អាតទៀតមែនទេ មែនទេណា វាមិនមែនទេខំបន្លំសក់ផងណាទាំងគេទាំងយើងណានឹងកែប្រែដោយបាសិកាថាយើងមិនស្គាល់សភាវៈពិតរបស់ពិតយើងធ្វើឲ្យคล้ายคล้ายឡើងមែនទេពិតជាសក់ស្កូវធ្វើឲ្យទៅជាសក់ខ្មៅវិញខ្លាចឃើញឃើញបន្លំហ៎អឺបន្លំដល់ខ្លួនឯងមែនណាអឺបន្លំដល់ខ្លួនឯងអឺចឹងនេះគ្រាន់តែជាយកសេចក្តីឲ្យញាតិញោមពុទ្ធបរិស័ទពិចារណាតែក៏នៅមិនទាន់ចូលសាច់ធម៌រឿងបដិបត្តិណាគ្រាន់តែយោងសេចក្តីនេះឲ្យពិចារណាតើរឿងនេះជារឿងពិតឬរឿងមិនពិតយើងពិចារណាចុះកុំឲ្យតែជឿតាមណាណែកុំជឿតាមពិតមិនពិតពិចារណាខ្លួនឯងតើយើងរកធម៌នឹងសិនដឹងឲ្យបានច្រើនតិចពិចារណាបានច្រើនតិចបានចិត្តយើងចុះចុះថាអូរឿងនេះវាពិតចឹងណាស់ដល់ចឹងអាត្មាឯងត្រូវតែលះបង់បើវាពិតចឹងហើយមែនទេបើមិនលះបង់ក៏ត្រូវតែលះបង់បើមិនចង់បានក៏ត្រូវតែបានដែរត្រូវតែបានចាស់ត្រូវតែបានឈឺត្រូវតែបានស្លាប់មែនទេអឺមែនហើយចឹងយើងក៏មកយើងក៏ពាក្យណាស់ទៅហើយចឹងអត់មានទៀតទេណានេះគាត់តែយកទីក្តីទេចាំធေါ်អាទៅពិតតទៅទៀតអង្គុយទៅយ៉ាងម៉េចជួបអីខ្លះណាប៉ះត្រូវអីខ្លះមានពណ៌ត្រូវអីខ្លះតើវាជួបឧបសគ្គវាម៉េចវាសុខឲ្យវាទុក្ខណាមិនវាទុក្ខហ៎ ទុក្ខវេទនាដែលទទួល អទុក្ខវេទនាអ្នកណាដែលទទួលទុក្ខវេទនាហ្នឹងមើលសួរឲ្យឈ្មោះ